ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនឹងនាំរំបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចាសដែលមានចំណងជើងថាឃើញជីឡានថ្លៃខំស្រឡាញ់រហូតមានអីអី17ដងពេលដឹងប្រភពឡានសន្លប់ទាំងឈរចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនជួយចុច Subscribe ម្នាក់មួយផងណាចាសចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានដូចខាងក្រោមចាសក្រុមគ្នាតាំងតែតស៊ូស្វែងរកស្នេហាមួយសម្រាប់សាងគ្រួសារថ្មីដោយក្តីសង្ឃឹមថានឹងទទួលបានសុភមង្គលសម្រាប់ជីវិតចុងក្រោយប៉ុន្តែខ្លះបានជ្រើសរើសខុសធ្វើឲ្យទទួលរងទុក្ខក្រំគ្រាលើសដើមជាងជីវិតនៅលីទៅទៀតចាសគូស្នេហ៍ខ្លះងាយនឹងឆាប់ស្រឡាញ់គ្នាព្រោះតែនិស័យឯខ្លះទៀតត្រូវការពេលវេលាជាយូរសម្រាប់មើលចិត្តគ្នាសិនមុននឹងសារភាពជោគធ្វើជាគូអនាគតប៉ុន្តែខ្លះទៀតបែរជាត្រូវគូស្នេហ៍លួងលោមបោកបញ្ឆោតជោគពីប្រាក់បំរើផ្លូវភេទពេលអស់សម្រស់គេនឹងដាស់ដាយចេញក្រោមហេតុផលផ្សេងៗចាសថ្មីៗនេះបុរសជនជាតិចិនម្នាក់ដែលមានរថយន្តទំនើបម៉ាក Porsche Cayenne បានសុំស្នេហ៍នារីម្នាក់ជោគជ័យក្នុងពិធីជប់លៀងមួយដោយប្រើពេលតែប្រមាណម៉ោងប៉ុណ្ណោះចានៅពេលក្រោយចានៅពីក្រោយភាពជោគជ័យនេះព្រោះពួកគាត់ចាគាត់មានរថយន្តទំនើបជាមូលហេតុធ្វើឲ្យចានារីមិនស្គាល់គ្នាសោះហ៊ានប្រកល់បេះដូងជូនតាមការចុះផ្សាយរបស់សារព័ត៌មានចិន ET Today បានរាយការណ៍ថាគូស្នេហ៍នេះបានកេងជាមួយគ្នារហូតដល់ទៅចា17ដងត្រឹមរយៈពេល2សប្តាហ៍ចានារីជាមិត្តត្រីតាញ់តែត្រូវឃើញថតរូបចាថតរូបភាពខ្លួននាងនិងរថយន្តរបស់មិត្តប្រុសបង្ហោះបង្អួតតាមបណ្ដាញសង្គមជាច្រើនដងមកហើយប៉ុន្តែថ្ងៃមួយចាពេលនាងបង្ហោះរូបសម្ញែងដូចសពដងស្រាប់តែមិត្តភក្តិនាងម្នាក់ជាអ្នកជំនាញមើលរថយន្តបានប្រាប់ថារថយន្តរបស់មិត្តប្រុសនេះចាជារថយន្ត Porsche คล้ายๆតាមពិតម៉ាក់ចាម៉ាក់សយផលិតនៅចិនរថយន្តនេះមានតម្លៃចាមានតម្លៃជាង 23,000 ដុល្លារបើផុសជីពិតប្រកបតម្លៃជាង 24,000 ដុល្លារឯណោះចាតាមប្រភពខាងលើចាប់តាំងពីថ្ងៃស្រឡាញ់គ្នាពួកគេកំរនៅបែកគ្នាណាស់សូម្បីមួយថ្ងៃនៅជប់ចូលរួមចាកម្មវិធីជប់លៀងបុរសរូបនេះបាននាំចាមិត្តស្រីដើរទៅក្បែររថយន្តខ្លួនស្រាប់តែនាងចាប់អារម្មណ៍ផ្លែតចាហើយលន់មកថាបងជីផុសជីខាជានីចានាងភ្ញាក់អើលពេពេឃើញមិត្តប្រុសខ្លួនបានរៀបរឹកបែបដាក់ខ្លួនក្នុងជប់នោះចាឃើញមិត្តស្រីចូលចិត្តខ្លួនក៏បានចាចិត្តចិត្តខ្លួនលោកក៏បានសារភាពស្នេហ៍ហើយនាងក៏ចូលព្រមភ្លាមៗដែរចារំលងបានមួយជប់មកពួកគាត់ចាពួកគេបានណាត់ជួបគ្នារាល់ថ្ងៃតែញ៉ាំអាហារពេលល្ងាចមើលកុនចាមិត្តស្រីនេះនិយាយថាក្នុងថ្ងៃណាត់ជួបលើកដំបូងនេះមិត្តប្រុសខ្លួនចង់ជាសុភមង្គលរស់មែនព្រោះគាត់មិនបានបញ្ចេញកាយវិការបែបចំណងផ្លូវភេទជាមួយនាងឡើយចាពេលនៅពេលនោះខ្ញុំខ្លួនឯងគិតថាចាអ្នកមានគេកំរដាក់ខ្លួនណាស់ធ្វើឲ្យនាងកាន់តែមានចិត្តស្រឡាញ់គាត់ខ្លាំងឡើងនាងរៀបរាប់ពេលចេញទៅក្រៅម្ដងពួកគេតែងតែស្លៀកពាក់សាមញ្ញធម្មតាហូបអាហារតម្លៃធូរថ្លៃមិនសូវជារកហាង brand ប៉ុន្មានទេនាងមានអារម្មណ៍កាន់តែកក់ក្ដៅពេលនៅជាមួយបុរសអ្នកមានតែចូលចិត្តដាក់ខ្លួនបែបនេះប៉ុន្តែបន្ទាប់ពីថ្ងៃណាត់ជួបលើកទី1នៅថ្ងៃក្រោយមកចាពួកគេបានសម្រេចចិត្តរួមភេទជាមួយគ្នាចាជាញឹកញាប់រហូតដល់ទៅ17ដងត្រឹមរយៈពេល2សប្តាហ៍
នាងតែងបង្ហោះរូបភាពនៅពេលនៅជាមួយមិត្តប្រុសជាច្រើនដងថ្ងៃមួយពេលមិត្តប្រុសកំពុងបើករថយន្តនាងបានលួចថតវីដេអូរថយន្តទាំងមូលបង្ហោះបង្អួតលើអនឡាញរួចប្រាប់មិត្តភក្តិថាមិត្តប្រុសខ្លួនមានរថយន្តទំនើបម៉ាក Porsche ចាមិត្តរបស់នាងម្នាក់បានឃើញរួចប្រាប់ថានេះមិនមែន Porsche Cayenne ទេចានាងភ្ញាក់ព្រឺតែម្ដងហើយឆ្ងល់ថាវាមិនអាចទៅរួចទេព្រោះរថយន្តនេះមាន logo Porsche នៅក្បាលរថយន្តព្រមទាំងនៅកង់ចាផ្នែកកង់ផងដែរមិត្តដែលប្រាប់ថា logo ទាំងនោះអាចទិញបានអនឡាញចាអាចទិញបានអនឡាញដល់ងាយតាមពិតវាជាសយចាផលិតនៅក្នុងស្រុកយើងទេនឹងតម្លៃប្រមាណ 20,000 ដុល្លារប៉ុណ្ណោះចាមិត្តប្រុសរបស់ឯងប្រហែលគាត់ចូលចិត្តលេងរថយន្តតាម Porsche Cayenne ស៊ីនរបស់អាឡឺម៉ង់ចាគ្រាន់តែលើមិត្តភ័ក្ដិរៀបរាប់រួចនាងបានចាប់តាមក្តៅឆេវដូចគេដុតកំឡោចចារួចក៏ទៅរករឿងមិត្តប្រុសរហូតឆ្លោះគ្នាតែម្ដងនាងបានផ្ញើសារភ្លាមទៅកាន់មិត្តប្រុសថាតើបងទិញរថយន្តម៉ាក់ម៉េចចាមិត្តប្រុសឆ្លើយបងទិញតម្លៃ 12,000 ចាលៀនជាន់ចា 1.2 លៀនជាន់ឬប្រមាណជា 190,000 ដុល្លារជាតម្លៃខ្ពស់បំផុតមិត្តស្រីចាប់ផ្ដើមអស់សំណើចរួចផ្ញើរូបថតផាឈីខាយានីចាពិតឲ្យមើលចាហើយសួរថាហេតុអីចាហេតុអ្វីពីនេះខុសគ្នាចាមិនប្របបន្តតបថានោះជាម៉ូដែលចាស់របស់បងនេះជាម៉ូដែលថ្មីទើបចេញតាមពិតវាមិនដូចគ្នាទេហេតុអ្វីអូនឆ្ងល់ច្រើនម្ល៉េះមិត្តស្រីបងចង់ថាម៉ូដែលសយថ្មីមែនឈប់ធ្វើពើកុហកអូនទៅបើមិត្តអូនប្រាប់ការពិតអស់ហើយជាងបាយគ្នាត្រឹមនឹងចោះមិត្តប្រុសហេតុអីអូនគិតរឿងអត់បានការច្រើនម្ល៉េះរថយន្តគ្រាន់តែជាជានសម្រាប់ជីប៉ុណ្ណោះហេតុអ្វីចាអូនត្រូវការសម្ញែងអ្នកដតីដោយហេតុខឹងខ្លាំងនាងបានជោគសារឆ្លើយតបទាំងអស់មកបង្ហោះតាមក្រុមឆាតនិងប្រមានស្ត្រីផ្សេងផ្សេងទៀតកុំតាក់ទងនឹងបុរសចាបុរស Fake Party ឌូតចានេះទៀតចាដើម្បីលងលោមស្ត្រីយកទៅកេងជាមួយថែមទៀតចានេះបងប្អូនឡានប៉ិតឲ្យឡានខ្លាញ់ខ្លាយចាំចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចាសសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានមួយនេះផងដែរចា